ដើរក៏គិតដេកក៏គិត ជួអាចគិតណា អាចក៏គិតនោមក៏គិតសំបីញ៉ែស្រីក៏គិត ញ៉ែស្រីគិតទៀត អឺយើងមានសម្ពាធយើងគិតអីអត់ចេញទេដល់យើងจะពាក់គេហ៎ អត់អីទេចង់ បាទមិនមែនតែខ្ញុំទេអ្នកจะពាក់គេគ្រប់គ្នាដឹងតែដេកមិនលក់សម្ពាធពេញខ្លួនអញ្ចឹងហើយ សម្ពាធសម្ពាធធ្ងន់ធ្ងរហ្មង សម្ពាធអីហ่าតាមើលគេសង សម្ពាធអ្នករឿងខ្ចីលុយហ្នឹងខ្ចីអត់សងម្នាក់ម្នាក់ខ្ចីគេខ្ចីអត់សងខ្ញុំ អើបើដឹងគេខ្ចីអត់សងហើយឯងឲ្យគេខ្ចីទៅអី ខ្ញុំឲ្យគាត់ខ្ចីទៅគាត់ថាខ្ចី2ថ្ងៃសង3ថ្ងៃសងឥឡូវ3 4ខែអត់ទាន់សងទៀតហើយឆាតទៅក៏អត់តបតែទៅក៏អត់លើកហ្នឹងហើយបើអាខ្លះប្លុកយើងចោលទៀតតែទៅប្លុកលេខប្លុកឆាតយើងចោលហើយជាខ្ចីលុយគេ អើចឹងអី ដល់អញ្ចឹងខ្ញុំមានសម្ពាធចង់ដាក់ការះលាលែងនេះ បាច់ដាក់ក្រាស់លៀនឡើងទេទៅចែកប្រាប់ចឹងធ្វើតកាទៅយល់អត់ បាទ បើគេមិនចង់ឲ្យក្រោយកុំឲ្យគេខ្ចីទៀត តែខ្ញុំនៅតែឆ្ងល់មិនអ្នកខ្ចីលុយគេចូលចិត្តដាក់សម្ពាធឲ្យម្ចាស់លុយម៉េចខ្ញុំមកយកមកយកខ្ញុំដេកគិតអត់លក់ទេខ្ញុំមិនដឹងមិនហ្មងអាគេអ្នកខ្ចីលុយយើងយកទៅសោយសវាយឲ្យយើងម្ចាស់លុយនេះដើរកើតទុកចងប់ ខ្ញុំអត់យកទេខ្ញុំអត់មានលុយហងឲ្យខ្ញុំជាពាក់មិនចឹង អូយយកសិនទៅបើចាឲ្យជពាក់ឲ្យមិនយកសិនទៅចាំឲ្យលុយក្រោយមកបែកអត់លុយស៊ីបាយហ្នឹង ខ្ញុំមិនចង់ជាពាក់គេទេជាពាក់គេមានសម្ពាធណា ចាគេទៅទៀតហើយបើឯងអាណិតឯងយកទៅឲ្យសង្សារមក ចឹង ឈុត ជួនអីខ្ញុំជាពាក់តែមួយថ្ងៃពីរថ្ងៃដល់និយាយមេឯងចរិតពោះដល់និយាយកូនចៅអត់ដែរអញ្ចឹងខ្ញុំដូចវគ្គខ្ញុំអត់ចង់ជាពាក់និយាយរួមទៅតែជាពាក់គេដឹងតែមានសម្ពាធដេកណែលក់អី ទេអត់ដែរលក់ទេ បាទជឿមេឯងដើរសួរគេអ្នកផ្សេងទៀតអ្នកជាពាក់លុយគេមើលដើរសួរមើលដេកលក់អត់ អញដឹងអីគេដេកលក់អី លេងអត់ដែរលក់ទេតែយើងជាពាក់គេយើងដឹងតែមានសម្ពាធដេកមិនលក់អីខ្ញុំអត់ចង់ជាពាក់ឯងចលៃជូតមុខនេះយកវិញ អត់យកទេចង់ ខ្ញុំមិនចង់ជាពាក់ឯងខ្ញុំតែខ្ញុំជាពាក់គេដេកអត់លក់បាទដើរក៏គិតដេកក៏គិត ជួអាចគិតណា អាចក៏គិតនោមក៏គិតសំបីញ៉ែស្រីក៏គិត ញ៉ែស្រីគិតទៀត អឺយើងមានសម្ពាធយើងគិតអីអត់ចេញទេដល់យើងជាពាក់គេ អត់អីទេចង់ បាទ